ប្រដ្ឋេ नेते បដៃសារដ្ឋអាមេរិកម្នាក់ដែលយើងឃើញរូបរបស់គាត់នៅលើกระดาษ100ដុល្លារឈ្មោះថា Benjamin Franklin គាត់បាននិយាយថាបុគ្គលដែលស្វែងរកទ្រព្យសម្បត្តិពិតប្រកາດនៅក្រៅខ្លួនគឺជាបុគ្គលដ៏កំឡោឈ្មោះបុគ្គលដែលល្ងងខ្លៅបំផុតគាត់បាននិយាយថាទ្រព្យសម្បត្តិពិតប្រកາດអត់នៅក្រៅខ្លួនទេទ្រព្យសម្បត្តិពិតប្រកາດគឺនៅក្នុងខ្លួនយើងត្រូវតែខិតខំប្រឹងប្រែងសិក្សា ឲ្យបានថ្លង់ក្លាឲ្យមានបញ្ញាដែលអាចប្រោរប្រាសខួរក្បាលរបស់ខ្លួនឲ្យចេះទៅជាឱកាសនិងមានសមត្ថភាពក្នុងការបង្កើតអ្វីមួយដែលមានគុណប្រយោជន៍ដល់យូរអង្វែងនិងស្ថេរភាពនោះហើយគឺជាទ្រព្យសម្បត្តិពិតប្រក្រតបើមិនជាអ្នករវល់តែស្វែងរកទ្រព្យសម្បត្តិនៅក្រៅខ្លួនជីវិតរបស់អ្នកនឹងវង្វេងវង្វាន់ ហើយគ្មានថ្ងៃណាដែលអ្នកមានស្ថិរភាពនៃជីវិតទេជាការពិតអវ័យអវ័យនៅក្រៅខ្លួនរបស់យើងមានច្រើនណាស់ប៉ុន្តែបើសិនជាយើងគ្មានសមត្ថភាពនិងគ្មានបញ្ញាដែលកាត់ចែងពីក្នុងខ្លួនយើងទេយើងគ្មានសមត្ថភាពក្នុងការចាប់យកឬបង្កើតឡើងឬថែរក្សាអវ័យអវ័យនៅក្នុងលោកកាលោកីនឹងទេហើយបើសិនជានរណាម្នាក់ឲ្យត្រួតសម្បត្តិ មកយើងវាកងតែរលារលិញចេញពីដៃរបស់យើងទៅវិញមិនខាន